ស្តីប្រគេននិងជូនដំណឹងបុណ្យគម្រប់ខួបដប់ឆ្នាំឧទ្ទិសកុសលជូនលោកសឿងទួនអតីតប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមយើងខ្ញុំជាគណៈកម្មការវត្តខេមរៈរាំងសីនិងសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាបានមូលមតិគ្នាជាឯកច្ឆន្ទរៀបចំពិធីបុណ្យគម្រប់ខួបដប់ឆ្នាំដើម្បីឧទ្ទិសកុសលជូនចំពោះលោកសឿងទួនអតីតប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុ
ជំនាញមិត្តជិតឆ្ងាយនមស្ការព្រះរតនត្រ័យសមាទានសិលរាប់បាទវេផតប្រគេនព្រះសង្ឃអានជីវប្រវត្តិសង្ខេបចំណាប់អារម្មណ៍ពីថ្នាក់ដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រោមសម្ដែងព្រះធម៌ទេសនានិងដាបង្សកូលឧទ្ទិសកុសលជូនលោកសឿងទួនអតីតប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមរួចពហុទេវាជាកិច្ចឆ្លងបុណ្យ អាស្រ័យហេតុនេះយើងខ្ញុំសូមគោរពអញ្ជើញលោកលោកស្រីនិងបងប្អូនញាតិមិត្តជិតឆ្ងាយចូលរួមពិធីបុណ្យតក្កិណានុប្បទានគម្រប់ខួបដប់ឆ្នាំឲ្យបានច្រើនកកករួចអនុមោទនាយកនៅកុសលបុណ្យរៀងៗខ្លួនសូមបញ្ជាក់ថាលោកសឿងទួនកើតនៅឆ្នាំមមែសប្តាហ៍ពុទ្ធសករាជ2401ត្រូវនឹងថ្ងៃទី12ខែមិនិនាគ្រិស្តសករាជ1906 មានដើមកំណើតនៅភូមិចតតឹងស្រុកបៃឆៅខេត្តក្លៀងដែនដីកម្ពុជាក្រោមលោកសឿងទួនជាអតីតប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមពីឆ្នាំ2000ដល់ឆ្នាំ2004និងជាទីប្រឹក្សាសហព័ន្ធខ្មែរកម្ពុជាក្រោមពីឆ្នាំ2004រហូតដល់ថ្ងៃទទួលអនិច្ចកម្មនាឆ្នាំ2007 កម្មវិធីបុណ្យគម្រប់ខួបដប់ឆ្នាំរៀបចំឡើងនៅវត្តខេមរៈរៀងស័យទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនៅថ្ងៃអាទិត្យទី19ខែកុម្ភៈឆ្នាំ2017ព័ត៌មានបន្ថែមសូមតេតងប្រដ័យប្រះគុណសឹងយើងរតនាប្រធាននាយកដ្ឋានព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រោមតាមរយៈលេខទូរស័ព្ទ403 506 5060សូមអរព្រះគុណនិងអរគុណសម្ព័ន្ធសាមណានិស្សិតខ្មែរកម្ពុជាក្រោម លេខ002ស្លាក់12សនខកកសេចក្តីប្រគិនដំណឹងស្តីពីការជ្រើសរើសសមណានិស្សិតទៅសិក្សានៅប្រទេសថៃឆ្នាំ2017យោងសេចក្តីសម្រេចនៃអង្គប្រជុំកាលពីថ្ងៃទី5ខែកុម្ភៈឆ្នាំ2017ស្តីពីការបញ្ជូនសមណានិស្សិតទៅបន្តការសិក្សានៅប្រទេសថៃតាមសេចក្តីដូចសម្រេចខាងលើសម្ព័ន្ធសមណានិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមសូមប្រគិនដំណឹងដល់សមាជិកគ្រប់ព្រះអង្គឲ្យបានជ្រាបថា ការជ្រើសរើសសាមណានិស្សិតទៅបន្តការសិក្សាថ្នាក់បរិញ្ញាបត្រនៅប្រទេសថៃនៅឆ្នាំ2017នេះចំនួន10ព្រះអង្គអាស្រ័យហេតុនេះប្រសិនបើសមាជិកអង្គណាមានបំណងចង់និមន្តទៅសិក្សានៅប្រទេសថៃសូមនិមន្តមកចុះឈ្មោះនៅទីស្នាក់ការកណ្ដាលនៃសម្ព័ន្ធសាមណានិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមនៅវត្តបន្ទុបបដីកតលេខ12សង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញ ចាប់ផ្ដើមទទួលពាក្យពីថ្ងៃប្រគិនដំណឹងរហូតដល់ថ្ងៃទី15ខែមីនាឆ្នាំ2017លក្ខខណ្ឌនៃការជ្រើសរើស 1. នៅប្រទេសជាណាចក្រកម្ពុជាត្រូវមានសញ្ញាបត្រឬសញ្ញាបត្របណ្ដោះអាសន្នមធ្យមសិក្សាទុតិយភូមិប្រតិបត្តិពិន្ទុនិងឆាយាឬសង្ខារិកា 2. នៅកម្ពុជាក្រមត្រូវមានសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិខ្មែរឬថ្នាក់ទី12វៀតណាមប្រតិបត្តិពិន្ទុនិងឆាយាឬសង្ខារិការ រាជធានីភ្នំពេញថ្ងៃទី5ខែកុម្ភៈឆ្នាំ2017សម្ព័ន្ធសាមណានិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមប្រធានហត្ថលេខានិត្រាភិក្ខុសឿនសុផារិនចាលោកដាប់តទៅនេះនាងខ្ញុំថៃមេតានិងនាងសឿនចិន្តាសូមជម្រាបជូនព័ត៌មានស្រុកខ្មែរនិងព័ត៌មានអន្តរជាតិ តុលាការសម្រេចឃុំខ្លួនលោកកឹមសុខពីបទញុះញង់និងបរិហាកេរ្តិ៍បកកាន់អំណាច អ្នកខ្លំមើលបញ្ហាសង្គមនិងនយោបាយលោកកឹមសុខត្រូវបានតុលាការបញ្ជូនទៅឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរនារសៀលថ្ងៃទី15កុម្ភៈតាក់ទងនឹងបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកលីសុផាណាឲ្យដឹងថាក្រោយពីអាយកាបានបញ្ជូនសំណុំរឿងលោកកឹមសុខទៅចៅក្រមស៊ើបសួរនិងបានបញ្ចប់នីតិវិធីបង្ហាញខ្លួនលោកដំបងនិងពិភាក្សាដេញដោលរួចមកចៅក្រមសម្រេចឃ
ដោយថ្មើរជើងពីវត្តពោធិយារាមហៅវត្តចាស់ជាមួយព្រះសង្ឃប្រមាណ10អង្គនិងព្រះដៃប្រគុណបុត្របុណ្យទិញតាំងពីព្រឹកថ្ងៃដដែលនេះ នៅពេលចេញដំណើរពីវត្តចាស់អញ្ញាធិការនិងក្រុមសម្ដាប់ធ្នាប់ខណ្ឌជ្រោយចង្វាបានរៀបរៀងមិនអោយព្រះសង្ឃប្រមាណ10អង្គរួមមានព្រះដៃប្រគុណបុត្របុណ្យទិញផងអមដំណើរលោកកឹមសុខមកកាន់តុលាការទេនៅត្រើយខាងកើតស្ពានជ្រោយចង្វាប្រហូតដល់ម៉ោង ក្នុងដំណើរនេះដែរមានការខ្លំមើលពីមន្ត្រីសិទ្ធិមនុស្សពលរដ្ឋថ្មើរជើងនិងម៉ូតូអមដំណើររួមនឹងអ្នកសារព័ត៌មានជាច្រើនរយអ្នករហូតដល់តុលាការការពីពេលថ្មីៗនេះលោកគីតិចមេធាវីការពារក្តីឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងលោកកឹមសុខពីសំណុំរឿងសំណុំរឿងទី1ប្តឹងលោកកឹមសុខថាបានអត្ថាធិប្បាយចោទប្រកាន់គណៈបកប្រជាជនកម្ពុជាថាជាអ្នកសម្លាប់លោកបណ្ឌិតកែមលីដោយមិនមានមូលដ្ឋាននិងទាមទារសំណងជំងឺចិត្
thà chỉ nẹ riệp chòm bà bòn muối, đọc bây xâm lập môn nút, hơi rộng mục hiệt tờ có mình khởi nâng tìa bạc xâm nón, đọc liền riêng thọng đại. Chân tiêm ti ai Việt Nam xâm tốt cả đàn này xâm tích sống Việt Nam vì nẹ tế sẽ cho chân. Protection ban tiêm ti ai Việt Nam xâm áp hay tốt châm phô nẹ tế sẽ cho chân mà nẹ đài rong cao vị tập đài xâm tích sống phụng đàn Việt Nam. Đài xa tệ nẹ tế sẽ cho rụng ní, mình prom bong prạ xâm nộp về cho tờ prote Việt Nam. Cả tiêm ti ở bó chân ní ban thư lăng mực khai mốc, hai bần tòa pi prote tiêm phi chất kháng khní ní, ban xa nha ca phía xâm tế phiêm nè khăn ông đàn xâm một chân kháng bốn. Đàn này đầm bán nút tiền chân năng tiền Việt Nam, sắp tay ăn thay chỉ đàn tức rồi bọc luôn. Các bí sắp đàm môn xâm tế sống mùi Krom đài mình khả nịa bằng bấy nè, bàn việc phở ba tờ lờ bỏ ra chân chết chân mà nè, nơi tì Krom mông cây, phía kháng chương này bụng đàn Việt Nam, cho bà tế chân, hỏi cả việc phở ba bỏ ra chân mà nè ní, cứ đưa xa tài quản mình bỏng bóng bà chùm nay lơ cả tiêm tiết ra phở cả. Nè nó bị cơ xuống cả bà tế chân, kính xuống. Bạn dạy thà, cả dạy lấy ở kẻ công số chân bạn bạp rương ní tới căn ở rõ thập hị bà Việt Nam rủi hói. Đào bụ kê bạp thà khuôn trở cả xâm tốc bì rõ thập hị bà Việt Nam, hay trở bóng xong chung ngươi chất tới ao chân rộng cổ. Tại dạng nàng có đói, cửa xuống cả bà rô tê Việt Nam bạn bạp tìm nẻ nghĩa xa bà đồ miên rồi tờ thà xâm tế sốc tèm bạm bày nẻ ní. Trở bạn chua ca nghi hói, bần tại Việt Nam mình bạn trời tóc chung phụ cả xâm tốc chân chứa phở cả bì rương nị tì. Nè tế sẽ cho chân thơ đâm na tờ bà tê Việt Nam bà mang chìa bì liên phạm sai nẹ khăn ông mùi chân nằm. À nhà thơ phù mía bên chấp bà tê bạch cá bong krap nơi rọt chùm lúa, rô hình giá chìa mùi ca cho bà càng trả ơn bì xa hạ cúm ơn trả chịt. Rô thạp hị bà phù mía bàn bên chấp bà tê bạch cá bao xâm át cổ rộng ưu tiềm nơi khăn ông rọt chùm lúa. Chịt xác rô hình giá, rõ khinh hời. Cả bật bên chọc bà tệ bạch cả nít vừa láng kào bì ở nhà thổ bàn bà ca bà dứt vì bộ. Tên lời cổ rộng ưu tiêm ở rời dạp bề buôn khai. Đại xã hạ cùng ổn trả chiết bàn chọc bà tệ bạch cả nụ thá bàn bóng cát bọt lầm mớt nguồn thương ngố. Bà chán nâng chôn chiết phía tích muslim rô hình giá tay mạ đồn. Sự thay nập hiếp nơi khăn ông rõt rõ khinh miên sự thay nập hiếp lăng bình hời. Hai bà tệ bạch cả bao xâm át đòi con cầm lăng vô thía của bàn bạch chục. Bầm ràm cô chó, cô bàn đỏ hai miên tay con cầm lăng xoàn tất kết bần nọ. Nụ tế, đài bần tó nơi cho trường nơi tì nút đồng bây đã xa xong tệ sọc. Nếu cứ dịch đầy thay lãnh ca rõ bó kà rìa lại tì bạc xa rọt phù mìa lục sợi ông sàn sù chì bẹp bón nâng sự thay nập hiếp rọt chùm lùa chiệt xác rô hình dạ. Rakhin, đài đọ sáng nâng chọc sái đào xa bò đồng miền áp bế, nơi thay ngay tì đập ra mùi cùng phép em sân mình. Tạm bà phô bò đồng miền đồ đài nụ, chung vinh bà nhà hà nị đáy, kà rìa lại bà thê nê thập ở đây phù mía của ban chân, sẽ kể đầy thay lãnh cá đạch đôi lách phong đài. Nẹ nôn bị kà rìa lại bà thê nê thập ở đây lục, gió thái, bàn bùn dù thả. Cả bình chốt bà rò tờ bạch cà dù thía mình mèn miền này thay rò thạp phị bá, mình đã bình chô trường, cùng lặng nơi tì nụ tì. Lộ bình thèm thác rột thạp hị bá nơi tại đã còn cầm láng nơi tì nút đồng bây rẽ xa xong tại sọc đỏ đài. Xông chùm điệp hồng đài thả nơi thang ngày tì buôn tụ là chân nằm mùn. Còn cầm láng ở nhà thổ, bạn bạc bà rột tờ bạch cá, bà rột mùi nơi khăn ông rột ở rạc hình.
ដែលមានសហគមន៍ធំពីរនៅទីនោះគឺសហគមន៍ពុទ្ធសាសនិកនិងសហគមន៍មូស្លីមរ៉ូហីងយ៉ាដោយរដ្ឋាភិបាលភូមាថាការវាយបកទៅនឹងក្រុមឧទ្ទាមដែលបានវាយប្រហារនិងសម្លាប់ប៉ូលីសដំរួតនៅទីនោះអ្វីគួរកត់សម្គាល់នោះប្រតិបត្តិការដែលរដ្ឋាភិបាលភូមាអះអាងថាជាការវាយបកទៅលើក្រុមឧទ្ទាមនោះបានបង្កើតជារឿងចម្រូងចម្រាសកាន់តែខ្លាំងនៅក្នុងតំបន់រដ្ឋរ៉ាខិននោះតែម្ដងរឿងចម្រូងចម្រាសនោះមានរបាយការណ៍អង្គការសិ
ពីថ្មីថ្មីនេះដោយការិយាល័យនៃឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សដែលយោងតាមកិច្ចសម្ភារជាមួយនឹងប្រជាជនដែលភៀសខ្លួនពីភូមិមាក្រោយការវាយប្រហារនៅដើមខែតុលាឆ្នាំមុនបានបង្ហាញថាមានករណីរំលោភសម្លាប់ ដែលរដ្ឋបញ្ចូលទាំងទីរក់និងកុមារការធ្វើទីរណកម្មប្រិយផ្សៃនិងសកម្មភាពរំលោភសិទ្ធិមនុស្សផ្សេងទៀតទៅលើជនជាតិភាគតិចរ៉ូហីងយ៉ាដោយកងកម្លាំងសន្តិសុខភូមិតាមចម្លើយដែលផ្សាយចេញតាមរបាយការណ៍នោះកងកម្លាំងភូមិមិនត្រឹមតែប្រព្រឹត្តបទល្មើសប៉ុន្មានខាងលើនោះទេតែពួកគេក៏បានដុតផ្ទះសំបែងសាលារៀនផ្សារវិហារនិងដីស្រែជនជាតិភាគតិចទាំងនោះនៅថែមទាំងមានខ្វាត់ក្រុមទាំងនោះនៅក្នុងផ្ទះហើយដុតសម្លាប់ពួ
ក្រៅពីការបោះឆ្នោតនៅខែកុម្ភៈឆ្នាំ2021ក៏មានការប្រកាសឲ្យបើកកិច្ចសម្ភារនោះបានអះអាងថាពួកគេសុទ្ធសឹងតែរងការឈឺចាប់ដោយសារការរំលោភនិងហិង្សាផ្លូវភេទជាច្រើនទម្រង់ផ្សេងទៀត ការពិចារណាកន្លងទៅនេះគណៈមន្ត្រីសង្ឃខេត្តព្រះត្រពាំងបានចាប់តាំងកម្មវិធីប្រឡងរួមខេត្តបញ្ចប់ថ្នាក់ពុទ្ធិកសិក្សាបឋមភូមិនិងទុតិយភូមិនៅក្នុងវត្តរំដួលនាស្រុកស្កូវគណៈកម្មការរៀបចំមណ្ឌលប្រឡងបានតុបតែងវេទិកាសម្រាប់ប្រកាសលទ្ធផលយ៉ាងស្អាតប្រកបដោយលក្ខណៈជាតិនិងសាសនាគួរឲ្យមោទនៈពន់ពេក គណៈមន្ត្រីសង្ឃបានឃើញពណ៌ខៀវលឿងក្រហមនៅក្នុងទង់ជ័យពុទ្ធសាសនាដែលដាក់នៅចំកណ្ដាលវេទិកាក៏នាំគ្នារត់ចុះមកគង់នៅខាងក្រោមមុខវេទិកាវិញដោយសារផ្អើលនិងទង់ពណ៌ទង់ជាតិកម្ពុជាក្រោមប្រដ័យប្រគុណថៃប្រជាគឿនបានសរសេរអត្ថបទវិភាគមួយអំពីរឿងនេះក្រោមចំណងជើងថាមើលទង់ជ័យពុទ្ធសាសនាឃើញទង់ជាតិកម្ពុជាក្រោម ហើយលោកថៃយ៉ាន់នៃវិទ្យុសំឡេងកម្ពុជាក្រោមសូមអានជូនលោកអ្នកស្ដាប់ដោយតទៅនៅថ្ងៃទី7 8និងទី9ខែកុម្ភៈឆ្នាំ2019កន្លងទៅនេះគណៈមន្ត្រីសង្ឃខេត្តព្រះត្រពាំងបានចាត់តាំងកម្មវិធីប្រឡងរួមខេត្តបញ្ចប់ថ្នាក់ពុទ្ធិកសិក្សាបឋមភូមិនិងទុតិយភូមិនាវត្តលភិរីឧត្តមមានជ័យស្រីវងសារាមរំដួលស្ថិតនៅក្នុងស្រុកតកោខេត្តព្រះត្រពាំង ឆ្នាំសិក្សាពុទ្ធសករាជ2566គ្រិស្តសករាជ2015នេះវត្តរំដួលបានធ្វើជាម្ចាស់ផ្ទះក្នុងការរៀបចំមណ្ឌលប្រឡងសម្រាប់ទទួលសមណាសិស្សនិងសិស្សប្រុសស្រីដែលជាយុវជនមកពីវត្តនានានៅក្នុងខេត្តព្រះត្រពាំងកម្មវិធីនេះគណៈកម្មការរៀបចំមណ្ឌលប្រឡងបានរៀបចំនិងតុបតែងវេទិកាប្រកាសលទ្ធផលយ៉ាងស្រស់ស្អាតប្រកបដោយលក្ខណៈជាតិនិងសាសនា ដែលមានត្រង់ត្រីប្រាសាទបន្ទាយស្រីហើយមានដាក់ទង់ជ័យពុទ្ធសាសនានៅចំកណ្ដាលវេទិកាបានធ្វើឲ្យរំលេចនូវពណ៌ខៀវលឿងក្រហមដែលជាពណ៌នៃទង់ជាតិកម្ពុជាក្រមយ៉ាងច្បាស់ក្រឡេតគួរជាទីមោទនភាពប៉ុនពេកពេលបានឃើញរូបភាពនៃវេទិកាប្រកាសលទ្ធផលមនុស្សម្នារំភើបចិត្តគ្រប់គ្នា ប៉ុន្តែក្រោយមកមានព័ត៌មានតាមបណ្ដាញសង្គមFacebookផ្សាយថាមានមនុស្សឲ្យរើចេញដោយសារវេទិកានេះមើលទៅឃើញតែទង់ជាតិកម្ពុជាក្រមច្បាស់ពេកបណ្ដាលឲ្យមន្ត្រីសង្ឃគ្រប់អង្គមិនហ៊ានឡើងគង់នៅលើវេទិកានេះហើយនាំគ្នាគង់នៅក្រមមុខវេទិកាវិញប្រុសខ្លាចរដ្ឋាភិបាលយួនចោទប្រកាន់បញ្ហាផ្សេងៗជាដើមក្រោយមកគណៈកម្មការរៀបចំរើតុបកាសម្រាប់តម្កល់ពុទ្ធបដិមាចេញពីមុខទង់ជ័យពុទ្ធសាសនាដើម្បីឲ្យមើលឃើ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ខ្មែរក្រមនៅដែនដីកម្ពុជាក្រមនាពេលបច្ចុប្បន្ននិងអនាគតខ្មែរក្រមនៅមិនទាន់មានសិទ្ធិពេញលេញក្នុងការប្រើប្រាស់សិទ្ធិរបស់ខ្លួនតុងជាតិកម្ពុជាក្រមមានការទទួលស្គាល់ពីសំណាក់ខ្មែរក្រម
ទូតទាំងពិភពលោកនិងពីអង្គការប្រជាជាតិគ្មានតំណាង UNPO បន្តពីសហព័ន្ធ ខ្មែរ កម្ពុជា ក្រម បានចូលជាសមាជិកនៃអង្គការមួយនេះ កាលពីថ្ងៃទី 15 ខែកក្កដា ឆ្នាំ 2001 មក សប្តាហ៍ថ្ងៃទង់ជាតិ កម្ពុជា ក្រម ប្រជាជាតិ ខ្មែរ ក្រម នៅក្រៅប្រទេសទូតទាំងពិភពលោក ដូចជាសហរដ្ឋ អាមេរិក កាណាដា អូស្ត្រាលី New Zealand ប្រទេសនៅអឺរ៉ុប កម្ពុជា និងថៃជាដើម មានសិទ្ធិពេញលេងក្នុងការប្រើប្រាស់ជាផ្លូវការដោយមិនមានរដ្ឋាភិបាលឬបុគ្គលណាម្នាក់ហាមឃាត់ឡើយផ្ទុយទៅវិញទង់ជាតិកម្ពុជាក្រមជាតំណាងជាតិខ្មែរក្រមបែរជាមិនមានសិទ្ធិបង្ហូតឡើងនៅលើដែនដីកម្ពុជាក្រមរបស់ខ្លួនទៅវិញម្យ៉ាងទៀតសម្បីតែទង់ជ័យពុទ្ធសាសនាសោះដែលមានពណ៌ខៀវលឿងនិងក្រហមជាពណ៌នៃទង់ជាតិកម្ពុជាក្រមក៏បានធ្វើឲ្យគណៈមន្ត្រីសង្ឃខ្មែរខ្លះនៅខេត្តប្រត្រពាំងខ្លាច
ដែលបានបង្ហោះនៅលើបណ្ដាញសង្គមផេសប៊ុកដើម្បីសម្ដែងពីប្រទេសព្រួយបារម្ភ ហើយបង្ហោះនៅលើបណ្ដាញសង្គមเพจบุ๊กដើម្បីសម្ដែងពីប្រទេសព្រួយបារម្ភរបស់ព្រះអង្គចំពោះទង្វើដែលបុគ្គលមន្ត្រីសង្ខេតអង្គខ្លះបានបញ្ជាឲ្យរុះរើវេទិកានោះចេញកំណាប់នោះមានសេចក្តីថាវេទិកាល្អស្រស់សម្រាប់មានជ័យតែបាត់សេរីអប្រិយកំព្រាពណ៌ស្រស់ឆើតឆាយប្រៃប្រាប់រាល់គ្នាវេទិការងារមានពីរនិងពណ៌ខៀវលឿងក្រហមហងស្បាតនិងភ្លេក តែអ្នកមានភ្នែកមើលខ្មៅជាសរឃើញបានតែបីនាំឲ្យវឹកវរថាទងមិនល្អថាខុសអាសនាវេទិកាបានគេតុបតែងចែងចាំងសមរម្យតែទាស់អ្នកធំឲ្យរើឲ្យសារកន្លែងឲ្យគង់ទ្រង់មិនជ្រះថ្លាបែរយកហេតុការថាលើក្តៅពេកនាំគ្នាចុះគង់លំក្រោមទាំងអស់ចោលវេទិកាស្រស់ច្រាលពណ៌ភ្លឺភ្លេក កូនចៅមានមាត់សង្កត់ទឹកភ្នែកបេះដូងស្ទើរបែកស្ដាយខ្លួនជាខ្មែរវេទិកាអូនអើយកុំឡើយសោកាកុំយំជីវ៉ាបាសងួនមីស្នែកេសអប់អ្នកហើយត្រានត្រាយមីមេអភពម្លេះទេវេទិកាដំដួលរដ្ឋាភិបាលយួនជាប្រទេសហត្ថលេខី1បានចុះហត្ថលេខាលើសេចក្តីប្រកាស ជាសកលនៃអង្គការសហប្រជាជាតិស្ដីពីសិទ្ធិជនជាតិដើមកាលពីឆ្នាំ2007ដែលបានសន្យាថានឹងផ្ដល់សិទ្ធិដល់ជនជាតិដើមគ្រប់រូបនៅក្នុងប្រទេសវៀតណាមក្នុងនោះមានខ្មែរក្រមនៃដែនដីកម្ពុជាក្រមផងដែរឲ្យបានទទួលនូវសិទ្ធិជាមូលដ្ឋានរបស់ខ្លួនដោយគ្មានការគំរាមកំហែងពីសំណាក់អាជ្ញាធរឡើយ ផ្ទុយទៅវិញសេចក្តីប្រកាសជាសកលនៃអង្គការសហប្រជាជាតិស្ដីពីសិទ្ធិមនុស្សចំនួន36មាត្រានិងសិទ្ធិជនជាតិដើមចំនួន46មាត្រាក្នុងនោះមានមាត្រាចែងអំពីសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងជាដើមមិនត្រូវបានរដ្ឋាភិបាលយួនអនុវត្តតាមឡើយហើយរដ្ឋាភិបាលយួនមានតែការគម្រាមកំហែងនិងធ្វើទុកបុកម្នេញលើជនជាតិដើមខ្មែរក្រមកាន់តែខ្លាំងជាងមុនថែមទៀត ពលរដ្ឋខ្មែរក្រមខ្លះនៅមានការខ្លាចចំពោះទង់ជាតិកម្ពុជាក្រមយ៉ាងណាក៏ដោយតែវាជាចំណុចវិជ្ជមានមួយនៃការតស៊ូមតិរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនៅក្រៅប្រទេសរយៈពេល20ឆ្នាំកន្លងមកនេះដើម្បីធ្វើឲ្យអន្តរជាតិពលរដ្ឋខ្មែរនៅប្រទេសកម្ពុជានិងប្រជាជាតិខ្មែរក្រមនៅដែនដីកម្ពុជាក្រមបានដឹងយ៉ាងច្បាស់អំពីទង់ជាតិរបស់ខ្លួន កាលពី 23ឆ្នាំមុនគឺនៅខែធ្នូឆ្នាំ1994ថ្នាក់ដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រមបានប្រជុំគ្នានៅតាំប៉ារដ្ឋផ្លរីដាសហរដ្ឋអាមេរិកដើម្បីបង្កើតទង់ជាតិកម្ពុជាក្រមហើយ 7 ឆ្នាំក្រោយមកគឺនៅថ្ងៃទី15ខែកក្កដាឆ្នាំ2001អង្គការប្រជាជាតិគ្មានតំណាងហៅកាត់ថា UNPO បានទទួលស្គាល់ទង់ជាតិកម្ពុជាក្រមជាផ្លូវការស្របពេលដែលអង្គការនេះបានទទួលស្គាល់សហព័ន្ធខ្មែរកម្ពុជាក្រមជាសមាជិកពេញសិទ្ធិរបស់ខ្លួនមានទីក្រុងទីឡាប់ដាព្យាសហរដ្ឋអាមេរិកកាលពី 23 ឆ្នាំមុនក្រៅពីសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រមមិនសូវមាននរណាបានដឹងថាខ្មែរក្រមមានទង់ជាតិរបស់ខ្លួនឡើយ
ប៉ុន្តែបន្តពីសហព័ន្ធខ្មែរកម្ពុជាក្រមធ្វើការតស៊ូមតិនៅលើឆាកអន្តរជាតិនិងព្យាយាមផ្សព្វផ្សាយនៅសកម្មភាពរបស់ខ្លួនតាមរយៈវិទ្យុទូរទស្សន៍ប្រតិបត្តិកាសែត CD ចម្រៀងជាតិនិយមល្ខោននិយាយរឿងចវាយគួយ VCD និង DVD ទៅដល់ដែនដីកម្ពុជាក្រមជាបន្តបន្តហើយប្រជាពលរដ្ឋខ្មែរក្រមបាននាំគ្នាគ្រប់គ្រងជ្រោងតុងជាតិរបស់ខ្លួនឡើង នៅក្របទីកន្លែងក្នុងពិភពលោកក្នុងនោះមានការធ្វើបាតុកម្មជាដើមបានធ្វើឲ្យពលរដ្ឋខ្មែរក្រមនៅក្នុងស្រុកបានស្គាល់នៅទង់ជាតិរបស់ខ្លួនបានលឺពាក្យសិទ្ធិមនុស្សនិងជាពិសេសបានលឺពាក្យថាសិទ្ធិសេរីភាពវាសនាខ្លួនដោយខ្លួនឯងជាគោលដៅមួយដែលសហព័ន្ធខ្មែរកម្ពុជាក្រមកំពុងតែធ្វើដំណើរឆ្ពោះទៅកាន់មាតុភូមិកម្ពុជាក្រមសព្វថ្ងៃពីមុនពេលដែលពលរដ្ឋខ្មែរក្រមនៅក្នុងស្រុកមិនធានមានអ៊ីនធឺណិតនិងភ
ដែលគួរអោយកត់សម្គាល់ផ្លែផ្កាដែលយើងបាននឹងកំពុងតែមើលឃើញនោះគឺប្រមាណឆ្នាំមកនេះរដ្ឋាភិបាលយួនបានចាប់ផ្ដើមផ្អើលនឹងពណ៌ខៀវលឿងក្រហមហើយដែលគម្រាមប្រសង់ខ្មែរក្រមគ្រប់ទីកន្លែងម្យ៉ាងទៀតពិធីប្រឡងយកសញ្ញាបត្រថ្នាក់ពុតិកវិទ្យាល័យបឋមភូមិនិងទុតិយភូមិនៅខេត្តប្រតប៉ែងកាលពីសប្ដាកន្លងទៅនេះគណៈមន្ត្រីសង្ឃបាននាំគ្នាចុះពីវេទិកា ដោយសារផ្អើលនឹងពណ៌ខៀវលឿងក្រហមនៅក្នុងតុងជ័យប្រពុទ្ធសាសនាជាសញ្ញាមួយបញ្ជាក់ឲ្យឃើញថាមន្ត្រីសង្ឃនិងពលរដ្ឋខ្មែរក្រមគ្រប់អង្គនិងរូបបានដឹងហើយខ្មែរក្រមខ្លួនឯងមានតុងជាតិតំណាងជាតិខ្លួននឹងគេដែរគឺមិនមែនតុងពណ៌ក្រហមផ្កាយលឿងរបស់យួនទេទោះបីពេលនេះពលរដ្ឋនៅក្នុងស្រុកខ្លះនៅផ្អើលនឹងតុងជាតិរបស់ខ្លួនយ៉ាងណាក៏ដោយ តែសហព័ន្ធខ្មែរកម្ពុជាក្រមបានទទួលជោគជ័យនៅលើដំណាក់កាលមួយគឺបានធ្វើឲ្យពលរដ្ឋខ្មែរក្រមក្នុងស្រុកបានដឹងអំពីអ្វីដែលជាតបក់ខ្លួនចង់បានមាពេលអនាគតហើយធម្មតាការធ្វើបដិវត្តដើម្បីផ្ដួលរំលំរបបផ្ដាច់ការអ្វីមួយឬការតស៊ូមតិដើម្បីផ្លាស់ប្ដូរសង្គមណាមួយឬក៏ការធ្វើចលនាដើម្បីផ្លាស់ប្ដូរគំនិតអ្វីមួយវាត្រូវចំណាយពេលវេលាយូរណាស់ដើម្បីបានឈានទៅដល់គោលដៅ ដូចជាស្ថានភាពកម្ពុជាក្រោមសព្វថ្ងៃប្រជាជាតិខ្មែរក្រោមនៅក្នុងស្រុកកំពង់តែនៅក្រមនឹងត្រួតត្រារបស់អាណានិគមយួនហើយរដ្ឋាភិបាលយួនកំពុងតែលៀងខួរក្បាលយុវជនខ្មែរក្រោមឲ្យភ្លេចនៅប្រវត្តិរបស់ខ្លួនតាមរយៈការសិក្សានៅតាមសាលារៀនយួនដើម្បីធ្វើឲ្យកូនចៅខ្មែរក្រោមជំនាន់ក្រោយក្លាយទៅជាយួនតាមគំនិតរបស់ហូជីមិនថាដប់ឆ្នាំដាំដើមឈើ100ឆ្នាំដាំមនុស្ស ដូច្នេះដើម្បីបានឈានដល់គោលដៅសិទ្ធិសម្រេចវាសនាខ្លួនដល់ខ្លួនឯងនោះគឺយើងត្រូវការប្រើពេលវេលាមួយសម្រាប់ធ្វើបដិវត្តផ្លាស់ប្ដូរគំនិតយុវជនប្រសង់និងពលរដ្ឋខ្មែរក្រមគ្រប់រូបឲ្យប្ដូរគំនិតពីការភ័យខ្លាចទៅជាក្លាហានក្នុងការប្រើប្រាស់នូវសិទ្ធិជាមូលដ្ឋានរបស់ខ្លួនស្របតាមច្បាប់និងតាមសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិជនជាតិដើមនិងសិទ្ធិមនុស្ស របស់អង្គការសហប្រជាជាតិក្នុងនាមខ្លួនជាម្ចាស់ស្រុកនៃដែនដីកម្ពុជាក្រមជាមុនសិនពេលដែលពលរដ្ឋខ្មែរក្រមម្នាក់បានស្គាល់នូវសិទ្ធិរបស់ខ្លួននិងបានស្គាល់នូវពងសាវតារបស់ខ្លួនហើយពួកគេនឹងហ៊ានធ្វើអ្វីគ្រប់យ៉ាងដើម្បីពុះប្រហែតការពារនូវជាតិរបស់ខ្លួនឲ្យបានគង់វង្សដោយមិនមានអំណាចអ្វីមកទប់ស្កាត់បានឡើយ ស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំថៃសុជាតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា